សម្ដេចអនុប្រធានទាំងពីរឯកឧត្តមអនុប្រធានទាំងពីរសម្ដេចរាជបុត្រីព្រះអនុជព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវសមាជិកសមាជិកាព្រឹទ្ធសភាឯកឧត្តមតំណាងរាជរដ្ឋាភិបាលនិងសហការីឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាដែលមានវត្តមាននៅទីនេះថ្ងៃនេះទូលគុំខ្ញុំសូមអនុវត្តនៅប្រការទី44ម្ដងទៀតហើយហើយក៏មានការផ្សព្វផ្សាយបន្តផ្ទាល់ចេញពីទីនេះដែលវាជាការចាំបាច់ដើម្បីជម្រាបទូលថ្វាយនិងជម្រាបជូនចំពោះបងប្អូនជនរួមជាតិនៅទូទាំងប្រទេសជាដំបូងនេះក្នុងនាមសមាជិកសមាជិកាព្រឹទ្ធសភានៅទីនេះទូលព្រះបង្គំខ្ញុំសូមលើកដៃប្រណម្យបួងសួងថ្វាយពរចំពោះព្រះមាតាជាតិដែលនៅសល់តែ2ថ្ងៃទៀតទេគឺនឹងដល់ពេលវេលាចម្រើនបច្ចុប្បន្នរបស់ព្រះអង្គកូនចៅចៅទូតរបស់ព្រះអង្គពិតជាមានការសប្បាយរីករាយនៅក្នុងពេលចម្រើនបច្ចុប្បន្នមាយុក្នុងពេលដែលព្រះរាជសុខភាពរបស់ព្រះអង្គមានស្ថានភាពល្អប្រសើរថ្ងៃនេះភរិយារបស់ទូលគុំខ្ញុំដែលតកខានប្រមាណខែជិត3ខែហើយនោះក៏បានចេញធ្វើពិធីរាប់បាតដើម្បីចម្រើនបច្ចុប្បន្នចំពោះព្រះមេដាជាតិផងដែរជាបន្តទៅទៀតអនុញ្ញាតឲ្យទូលព្រះបង្គំខ្ញុំថ្លែងទៅលើប្រធានបទ3ដែលខ្ញុំទូលគុំខ្ញុំយល់ថាមិនមែនជាការបំពានលើកិច្ចការរបស់រាជរដ្ឋាភិបាលទេក៏ប៉ុន្តែក្នុងឋានៈជាមេដឹកនាំជាតិម្នាក់និងជាប្រធានគណៈបកកណ្ដាលអំណាចផងប្រធានព្រឹទ្ធសភាផងហើយក៏ជាអ្នកជាស្ថាប័នដែលបានគ្រប់គ្រងចំពោះរាជរដ្ឋាភិបាលសូមលើកយកបញ្ហាទី1ទាក់ទងនឹងពលករកម្ពុជាដែលកំពុងធ្វើការនៅប្រទេសថៃប្រហែលថ្ងៃមុននេះនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនម៉ាណែតបានចេញសារអំពាវនាវទាក់ទិនទៅនឹងរឿងរ៉ាវពាក់ព័ន្ធជាមួយបងប្អូនជនរួមជាតិដែលធ្វើការនៅក្នុងប្រជាណាចក្រថៃយុវវិញនេះសារសម្លេងរបស់នាយករដ្ឋមន្ត្រីក៏បានផ្ញើជូនទៅចំពោះរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីមហាផ្ទៃនិងរដ្ឋមន្ត្រីក្រសួងការងារក៏ដូចជាលោកឯកឧត្តមលោកជំទាវអភិបាលខេត្តនៅតាមព្រំដែនកម្ពុជាថៃណែនាំទាក់ទិននឹងការវិលត្រឡប់របស់បងប្អូនដែលក្នុងនោះសម្រាប់អ្នកដែលបងប្អូនអ្នកដែលត្រូវការលិខិតស្នាមគឺត្រូវទៅរកនៅស្ថានទូតនិងបណ្ដាស្ថាប័ននិងបណ្ដាកុងស៊ុលនានានិងសម្រាប់អ្នកដែលត្រូវការលិខិតស្នាមក៏បានណែនាំរួចស្រេចទៅហើយតែទោះនៅទីនេះត្រូវមានការផ្សាយបន្តផ្ទាល់និងដើម្បីជូនសារនេះទៅកាន់ជូនបងប្អូនពលករទាំងនោះអាចយកសម្លេងនេះទៅស្ដាប់បានគឺអ្នកដែលត្រូវការគឺទៅរកលិខិតស្នាមនៅឯស្ថានទូតកម្ពុជានៅឯកុងស៊ុលកម្ពុជាដែលក្នុងនោះមានអនុពន្ធផ្នែកការងារផងដែរប៉ុន្តែសម្រាប់អ្នកដែលគ្មានលិខិតហើយដែលអាចធ្វើដំណើរមកបាន កម្ពុជារាជរដ្ឋាភិបាលទទួលយកទាំងអស់មានឬគ្មានលិខិតឲ្យតែជនជាតិកម្ពុជាជនជាតិខ្មែរគឺយើងទទួលយកទាំងអស់ដោយមិនគិតថាមានលិខិតឬគ្មានលិខិតទេព្រោះយើងត្រូវតែទទួលយកពលរដ្ឋរបស់យើងត្រឡប់មកវិញកុំទុកឲ្យគេប្រមាថកុំទុកឲ្យគេធ្វើបាបព្រោះទង្វើនៅរាការរើសអើងជាតិសាសន៍នៅក្នុងប្រទេសថៃទៅលើពលរដ្ឋពលករកម្ពុជាកំពុងបានឡើងកម្ដៅចំណុចនេះក៏សូមបញ្ជាក់ដែរថាឡើងវិញអ្នកដែលត្រូវការលិខិតគឺត្រូវទៅរកប្រសិនបើការធ្វើដំណើរគ្មានត្រូវការធ្វើលិខិតទេមកដល់ទួលដែនខាងកម្ពុជាគ្មានត្រូវការលិខិតស្នាមអ្វីទាំងអស់ហើយតែពលរដ្ឋកម្ពុជាត្រូវតែទទួលយករួចហើយថែទាំឲ្យបានល្អដឹកជញ្ជូនទៅកាន់ភូមិកំណើតបន្តទៅនោះត្រូវរកការងារធ្វើដែលសពថ្ងៃនេះមានសពខ្វះរាប់សិបម៉ឺនកន្លែងទាំងក្នុងវិស័យឧស្សាហកម្មទាំងក្នុងវិស័យកសិកម្មទាំងក្នុងវិស័យសំណង់ដូច្នេះការងារនេះគឺជាការងារដែលយើងត្រូវរកឲ្យបងប្អូនព្រោះចាក់ចេញពីនោះយើងមានការងារធ្វើនៅក្នុងប្រទេសរបស់យើងដែលកំពុងតែខ្វះពលកម្មបន្តទៅទៀតគឺតាក់ទងជាមួយនឹងបញ្ហាបំណុលធនាគារពេលដែលខ្ញុំផុសតាម Facebook ទៅឬក៏នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតផុសតាម Facebook ទៅមានបងប្អូនខ្លះបានលើកឡើងអំពីការបញ្ហាការបន្ធូរបន្ថយការជំពាក់ធនាគារនៅក្នុងស្រុករឿងនេះក្នុងនាមរដ្ឋសភាកម្ពុជាហើយក៏ជាប្រធានគណៈបក្សកណ្ដាលអំណាចក៏សូមអរគុណចំពោះសមាគមធនាគារកម្ពុជានិងសមាគមហិរញ្ញវត្ថុមីក្រូហិរញ្ញវត្ថុកម្ពុជាដែលបានចេញសេចក្តីថ្លែងការណ៍គាំទ្រនៅការអំពាវនាវរបស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទៅលើការបន្ធូរបន្ថយអ្នកដែលមានជាប់ជំពាក់ធនាគារគឺអាចនឹងត្រូវទទួលបាននៅការបន្ធូរបន្ថយទៅលើបញ្ហាមិនមែនលុបចោលបំណុលទេក៏ប៉ុន្តែគឺជាការបន្ធូរទៅឧទាហរណ៍បង់ការប្រាក់ត្រូវពយាការប្រាក់ឬក៏មិនយកការប្រាក់ក្នុងរយៈពេលប្រមាណទៅតាមលក្ខណៈសម្បត្តិហើយខ្ញុំក៏សូមអំពាវនាវជាបន្តសូមឲ្យសមាគមធនាគារក៏ដូចជាសមាគមមីក្រូហិរញ្ញវត្ថុធ្វើការខិតខំដើម្បីជួយស្រោចស្រង់បងប្អូនដែលវិលត្រឡប់មកពីប្រទេសថៃមកកាន់កម្ពុជាយើងមិនអាចនៅទីនោះអស់មួយជីវិតទេសភាពការនេះក៏ខ្ញុំយើងត្រូវនិទាសឲ្យបានដឹងមុនថានៅពេលដែលរឿងរ៉ាវព្រំដែនមិនទាន់ចប់សភាពការការប្រមាថការមាក់ងាយនឹងមានជាបន្តដូច្នេះបងប្អូនគួរតែត្រូវចាក់ចេញឲ្យបានមុនពេលដែលគេបណ្ដេញចេញឬត្រូវការប្រមាថការរើសអើងកម្ពុជាកំសត់ណាស់ទៅហើយពីមុនយើងខ្វះការងារធ្វើប៉ុន្តែលើយើងក៏មានការងារធ្វើនៅក្នុងប្រទេសរបស់យើងតែយើងត្រូវវិលត្រឡប់មកកាន់ប្រទេសរបស់ខ្លួនវិញសង្ឃឹមថាបងប្អូននឹងធ្វើកិច្ចការងារនេះហើយសូមឲ្យទាំងស្ថានទូតយើងនៅប្រទេសថៃបណ្ដាភ្នាក់ងារការងាររបស់យើងបណ្ដាកុងស៊ុលត្រូវសម្របសម្រួលទៅលើរឿងនេះអាជ្ញាធរនៅតាមព្រំដែនត្រូវខិតខំធ្វើការងារនេះផ្នែកពាក់ព័ន្ធត្រូវខិតខំធ្វើការងារនេះ ដើម្បីដោះស្រាយបញ្ហាសម្រាប់បងប្អូនដែលត្រូវវិលត្រឡប់ត្រូវវិលត្រឡប់យើងមិនអាចទៅពឹងពាក់គេមួយជីវិតទេត្រូវតែមកស្រុកហើយហើយពេលវេលានេះគឺជាពេលវេលាស័ក្តិសមនៅពេលដែលហើយខ្ញុំនៅតែនិយាយថារឿងព្រំដែននេះវាមិនងាយជាប់ទេវាមិនងាយជាប់ទេអញ្ចឹងការប្រមាថនៅពេលមានបញ្ហាម្ដងម្ដងការប្រមាថតែមានហើយលើកនេះកម្ដៅកាន់តែធ្ងន់កាន់តែធ្ងន់ទី2អំពីបញ្ហាការបើកច្រករឿងនេះក៏ខ្ញុំសូមបញ្ជាក់ជូនថាការបើកច្រកគឺថៃកងទ័ពថៃជាអ្នកបើកដូច្នេះកងទ័ពថៃអាចជាអ្នកបិទដូច្នេះកងទ័ពថៃត្រូវតែជាអ្នកបើកដោយកម្ពុជាមិនត្រូវចរចាទៅលើបញ្ហានេះទេមានសំណើសូមឲ្យមានការចរចាក៏ប៉ុន្តែតើវាស័ក្តិសមទេសម្រាប់ការចរចារឿងបែបនេះការរំលោភលើកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរទៅលើបញ្ហាច្រកព្រំដែនដែលបានព្រមព្រៀងគ្នាពេលបិទខ្លួនឯងពេលបើកបបួលចរចាដើម្បីកុំឲ្យបាក់មុខដើម្បីកុំឲ្យបាក់មុខខ្លួនខ្លួនទាញកម្ពុជាយកទៅបាក់មុខជាមួយកម្ពុជាជាប្រទេសដែលមានកិត្តិយសមានសេចក្តីថ្លៃថ្នូរហើយចេះទទួលខុសត្រូវសង្ឃឹមថាភាគីថៃនឹងត្រូវចេះទទួលខុសត្រូវក្នុងករណីខ្លួនបានប្រព្រឹត្តហើយខ្លួនមកដាក់លក្ខខណ្ឌចរចាដើម្បីបើកកម្ពុជាអត់ទទួលយកបានទេហើយសូមបងប្អូនប្រជាជនថៃសូមកុំបន្ទោសរដ្ឋាភិបាលកម្ពុជាក្នុងការបិទច្រកដូងដែលហាមឃាត់នៅការដឹកផ្លែឈើនិងការបន្លែមកតាមច្រកដូងដែលមួយថ្ងៃរាប់រយឡានដឹកចូលមកកម្ពុជានិងឆ្លងកាត់ទៅវៀតណាមឥឡូវនេះបើកុំអីថ្ងៃនេះយើងបិទទូទាំងព្រំដែនតែម្ដងទៅលើការនាំចូលបន្លែនិងផ្លែឈើចូលកម្ពុជាប៉ុន្តែដោយសារតែមានការសន្ទនារវាងខ្ញុំជាមួយនឹងនាយករដ្ឋមន្ត្រីថៃរវាងខ្ញុំជាមួយនឹងរវាងនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតជាមួយនាយករដ្ឋមន្ត្រីថៃយើងពន្យាពេល24ម៉ោងប៉ុន្តែបើថ្ងៃនេះភាគីថៃមិនព្រមបើកច្រកឲ្យដូចដើមវិញទេថ្ងៃស្អែកយើងនឹងចាប់អនុវត្តទូទាំងព្រំដែនដោយហាមឃាត់នៅការនាំចូលផ្លែឈើនិងហាមឃាត់នៅការនាំចូលបន្លែចូលមកកាន់កម្ពុជាពេលនេះកម្ពុជាអត់មានត្រូវការនាំស្អីទេហើយបើសិនជានៅក្នុងសូមផ្នែកនាំលើរឿងនេះទី1ត្រូវខិតខំប្រមូលទិញបើសិនជាបងប្អូនមានយកទៅចែកកងទ័ពនៅតាមទូលដែនក៏ទៅបានដែរទៅអ្នកដែលមានចិត្តធម៌សប្បុរសធម៌ទៅទិញបន្លែផ្លែឈើរបស់បងប្អូនយើងយកទៅចែកជូនកងទ័ពទទួលទានទៅឬចូលមណ្ឌលកម្មាកម្ព្រាឬក៏កន្លែងវឹកហាត់ទាហានហឹកហាត់នគរបាលស្អីៗអញ្ចឹងវាមិនលំបាកទេហើយចំពោះបងប្អូនពលរដ្ឋថៃត្រូវទៅតវ៉ាជាមួយទាហានថៃខ្លួនឯងតវ៉ាព្រោះទាហានថៃជាអ្នកបិទមិនមែនខ្មែរជាអ្នកបិទទេអញ្ចឹងសូមបងប្អូនថៃកុំខឹងសម្បាជាមួយនឹងកម្ពុជាព្រោះនេះជាលទ្ធផលនៃការ បំពេញច្បាប់បំពេញច្បាប់ដោយយោធាថៃហើយគេបានដឹងហើយថាទម្លាប់នៅក្នុងប្រទេសថៃវាយ៉ាងម៉េចយើងយល់យើងស្គាល់រដ្ឋាភិបាលរហូតដល់នាយករដ្ឋមន្ត្រីមិនមានសិទ្ធិដើម្បីនឹងនិយាយឲ្យបើកឬឲ្យបិទហើយនៅទីនេះមានតែនាយករដ្ឋមន្ត្រីទេហើយជាតួអង្គតែមួយពីលើដល់ក្រោមរាប់ទាំងតួអង្គសភាព្រឹទ្ធសភាដែលជាតួអង្គនីតិបញ្ញត្តិតួអង្គរដ្ឋបាលគ្រប់ជាន់ថ្នាក់និងតួអង្គកម្លាំងប្រដាប់អាវុធគឺនៅក្រោមជាតួអង្គតែមួយទេយើងមិនយល់បង្ហាញការមិនយល់របស់យើងចំពោះអ្វីដែលបានកើតជារឿងរបស់ថៃទេយើងមិនជឿជែកទេក៏ប៉ុន្តែហេតុអីបាននាយករដ្ឋមន្ត្រីជួបជាមួយប្រធានព្រឹទ្ធសភានាយករដ្ឋមន្ត្រីជួបជាមួយនាយករដ្ឋមន្ត្រីបែរជាគ្មានសិទ្ធិបើកហើយខាងនេះគឺសូមបញ្ជាក់ជូនត្រឡប់ទៅវិញថាប្រសិនបើថៃបើកនៅម៉ោង1យូរបំផុត5ម៉ោងខ្ញុំនិយាយថាយូរបំផុត5ម៉ោងព្រោះខ្ញុំចង់និយាយថាកៃឡូថៃថាប្រកាសបើកនៅម៉ោងមួយយប់យើងកន្លែងតដេកអត់ដឹងរឿងចឹងបានខ្ញុំនិយាយថាយូរបំផុត5ម៉ោងប៉ុន្តែបើសិនជាពេលថ្ងៃវិញប្រហែលជាត្រឹមតែ1ម៉ោងឬ2ម៉ោងកម្ពុជាបើកធម្មតាដូច្នេះវាងាយណាស់នៅពេលដែលខ្លួនចេញបញ្ជាមកបិទជាឯកតោភាគីគ្រាន់តែដកអាបទបញ្ជានឹងវិញទៅវាជាប់បាត់ទៅហើយគ្មានចាំបាច់ត្រូវការចរចាមិនទងវែងឆ្នាំវែងទេមិនទងវែងឆ្នាំវែងទេណាដូច្នេះកម្ពុជាមិនយកកិត្តិយសរបស់ខ្លួនទៅលោកឡំជាមួយនឹងអាការអារឿងបញ្ហាកំហុសរបស់អ្នកដទៃអ្នកឯងចងគឺអ្នកឯងត្រូវស្រាយតែត្រូវស្រាយកម្ពុជាគ្មានចំណែកដើម្បីទៅជួយស្រាយរឿងនេះទេណាហើយកម្ពុជានឹងបន្តធ្វើបានធ្វើរួចហើយដោយសារតែហើយអ្នកឯងចង្អុលថាកម្ពុជាផន់ច្រឡំកម្ពុជាអត់បានផន់ច្រឡំទេអ្នកឯងប្រមានមកដល់កម្ពុជាថានឹងកាត់ភ្លើងក្នុងពេលដែលយើងអត់បានប្រើភ្លើងថៃប្រមានកាត់អ៊ីនធឺណិតយើងក៏ចេះគិតគូរអំពីអ្វីដែលហៅថាម្ចាស់ការរបស់ខ្លួនដែរដូច្នេះអ្នកលក់អ៊ីនធឺណិតប្រើអ៊ីនធឺណិតក៏ត្រូវបាត់បង់ប្រាក់ចំណូលដែលធ្លាប់បានមកពីអ៊ីនធឺណិតហើយយើងក៏កំពុងពិចារណាហើយសូមនិយាយទុកជាមុនថាលទ្ធភាពនៃការបិទមិនឲ្យនាំទំនិញថៃចូលមកប្រើប្រាស់នៅកម្ពុជាគឺជាលទ្ធភាពខ្ពស់ប្រសិនបើព្រំដែនមិនត្រូវបានបើកឲ្យដំណើរការឡើងវិញហើយសូមអំពាវនាវចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរគឺត្រូវនឹកណោហើយគ្រាន់តែបញ្ហាបិទផ្លែឈើនិងបន្លែបងប្អូនកុំកម្ពុជាកុំឆ្លៀតតម្លើងថ្លៃកុំឆ្លៀតតម្លើងថ្លៃក្នុងពេលនេះយើងត្រូវការប្រើប្រាស់ទំនិញក្នុងស្រុករបស់យើងដែលគ្មានជាតិគីមីផងមិនព្រួយបារម្ភពីរឿងជាតិគីមីទេជាតិគីមីទេយើងមិនមែនបំផុសឲ្យមានស្មារតីជាតិនិយមទេខ្ញុំបាននិយាយតាំងពីដើមទីថាកុំឲ្យចំនួនវិរិយដល់ពីកន្លែងមួយទៅកាន់កន្លែងមួយពីកន្លែងពីវិស័យមួយទៅកាន់វិស័យមួយទៀតប៉ុន្តែបែរជាខាងនោះគិតស្មានថានេះជាចំណុចខ្សោយរបស់កម្ពុជាខុសហើយអ្នកគិតខុសហើយណាដែលធ្វើឲ្យរីករាលដាលទៅដល់វិស័យដទៃក្នុងនោះមានវិស័យពាណិជ្ជកម្មនិងការដឹកជញ្ជូនឆ្លងកាត់របស់ប្រជាពលរដ្ឋអ្នកពិតជាយល់ខុសយល់ខុសខ្ញុំនិយាយដោយស្មោះត្រង់សូម្បីតែស្ថានភាពឆ្នាំ1900 2008ដល់2011ពេលនោះក៏មិនរៀលដាលដែរខ្ញុំសូមរំលឹកពេលនោះមានការប្រជុំអាស៊ានជប៉ុននៅតូក្យូមេកុងជប៉ុននៅតូក្យូអតីតនាយករដ្ឋមន្ត្រីថៃអភិសិទ្ធវិជ្ជាជីវៈបានប្រកាសនៅទីក្រុងតូក្យូថានឹងបិទព្រំដែនកម្ពុជាថៃពេលមកដល់ពូជតុងខ្ញុំបានប្រកាសថាប្រសិនបើហ៊ានបិទព្រំដែនកម្ពុជានឹងប្រកាសឈប់ប្រើតំណែងថៃទាំងអស់ដូច្នេះពេលនោះអភិសិទ្ធអត់ហ៊ានបិទទេអត់ហ៊ានបិទទេឥឡូវហេតុអីបានពេលនេះណែឯងធ្វើចឹងអញ្ចឹងកម្ពុជាក៏ត្រូវតែអនុវត្តវិធីសាស្ត្រដ៏រឹងមាំរបស់ខ្លួនដែរយើងត្រូវជំនួសដោយផលិតផលក្នុងស្រុករបស់យើងដែលផលិតបានហើយយើងត្រូវប្រើនៅទំនិញពីប្រទេសផ្សេងក្រៅពីប្រទេសថៃហើយសារនេះយើងបានបញ្ជូនចេញពីមុនហើយក៏ប៉ុន្តែយើងសូមបញ្ជាក់ឡើងវិញទាំងអស់ឡើងវិញទាំងអស់រាជរដ្ឋាភិបាលបានត្រៀមខ្លួនហើយដើម្បីធ្វើកិច្ចការទាំងឡាយណាហើយកាត់បន្ថយទាំងអស់នៅការពឹងពាក់ពីសំណាក់ថៃមានបងប្អូនមួយចំនួនចូលមកខមមិនជាពិសេសនិស្សិតថាពួកខ្ញុំយ៉ាងម៉េចខ្ញុំសូមប្រាំទៅបើគេបន្តឲ្យរៀនបានគឺរៀនទៅបើទ្រាំមិនបានទេត្រឡប់មកខ្មែរវិញមករៀននៅស្រុកខ្មែរវិញមកដល់មានអាហារូបករណ៍រៀននៅស្រុកខ្មែរខ្ញុំបើសិនជាក្រសួងអប់រំយុវជននិងកីឡានិងខាងរដ្ឋាភិបាលមិនអាចទទួលក៏ត្រូវបានខ្ញុំជាអ្នកចេញលុយឲ្យរៀនខ្ញុំយកការទទួលខុសត្រូវទៅលើបញ្ហាហ្នឹងបើសិនបើគេធ្វើទុកបុកម្នេញនៅក្នុងពេលដែលកំពុងសិក្សាណាកំពុងសិក្សាអញ្ចឹងសម្រាប់រឿងបញ្ហាច្រកព្រំដែននេះយោធាថៃជាអ្នកបិទយោធាថៃត្រូវតែបើកខ្លួនឯងបន្តទៅកម្ពុជានឹងសម្រួលឲ្យដូចដើមវិញនោះជាការស្រេចហើយប្រើពេលត្រឹមតែខ្ញុំថាឲ្យអស់កន្លះម៉ោងជាប់ហើយគ្រាន់តែចេញប្រកាសរួចហើយច្រកព្រំដែនបើកពីម៉ោង6ព្រឹកដល់ម៉ោង10យប់វិញទៅវាជាការស្រេចហើយជាប់ហើយប៉ុណ្ណឹងហូហើយកម្ពុជាគឺនឹងប្រកាសឲ្យបើកច្រកឡើងវិញឲ្យបើកច្រកឡើងវិញហើយប្រកាសឲ្យយកសេវាទំនិញទៅមកដូចដើមណាហើយក៏សូមជម្រាបជូនដែរសម្រាប់អ្នកជំងឺទាំងឡាយដែលធ្លាប់ទៅព្យាបាលនៅក្នុងប្រទេសថៃត្រូវវិលត្រឡប់មកព្យាបាលក្នុងប្រទេសរបស់ខ្លួនវិញឬថាគេមិនព្យាបាលបើគេមិនព្យាបាលយើងព្យាបាលក្នុងប្រទេសរបស់យើងព្យាបាលក្នុងប្រទេសយើងបញ្ហាទី3គឺបញ្ហាកម្ពុជាបញ្ជូនទៅ ICJ គឺទៅតុលាការយុត្តិធម៌អន្តរជាតិវាជាការកប់ជួនណាស់កាលពី63ឆ្នាំមុនគឺនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962គឺ63ឆ្នាំមុនគឺពីម្សិលគឺប្រកូនណាព្រះបិតាប្រងបានយកឈ្នះនៅតុលាការការក្តីថ្ងៃម្សិលមិញនេះរដ្ឋមន្ត្រីការបរទេសកម្ពុជាប្រាក់សុខុនក៏បានចុះហត្ថលេខាបញ្ជូនទៅ ICJ គឺចំថ្ងៃដដែលចំថ្ងៃដដែលណាវាជាការកប់ជួនជាការកប់ជួនតែនេះគឺជាលិខិតដែលបញ្ជូនចេញហើយសំណុំរឿងដទៃទៀតនឹងបញ្ជូនតាមក្រោយតាមក្រោយហេតុអីបានយើងត្រូវយកបញ្ហានេះទៅ ICC ចំណុចនេះដោយសារតែភាគីទាំងពីរមិនអាចចុះសម្រុកគ្នាបានទេនៅអាតំបន់ទាំង4ហ្នឹង អត់ចុះសម្រុងគ្នាបានទេបើភាគីទាំងពីរមិនអាចរកឃើញនៅការចុះសម្រុងគ្នាជំរើសរបស់យើងត្រូវរកទៅរកជំរើសសន្តិភាពនិងជំរើសនៃការអនុវត្តច្បាប់អន្តរជាតិសន្តិភាពទាំងពីរនេះសុទ្ធតែសន្តិភាពទាំងអស់យន្តការទ្វេភាគីនៃការចរចាក៏សន្តិភាពយន្តការចូលទៅក្នុងតុលាការក៏សន្តិភាពមិនមែនបានសក្តិថាបញ្ជូនសំណុំរឿងទៅកាន់តុលាការអន្តរជាតិគឺជាការបង្កសង្គ្រាមឬបង្កើតសង្គ្រាមទេណាបង្កើតសង្គ្រាមទេវាច្បាស់លាស់ហើយសូម្បីតែក្នុងប្រមាណថ្ងៃកន្លងទៅវាគ្រប់គ្រាន់ដើម្បីបញ្ជាក់ថាគេចង់វាយគ្នាជាជាងទៅរកសន្តិភាពតាមរយៈតុលាការតែគេថាបើចង់បានដីហ្នឹងចង់បានកន្លែងហ្នឹងគឺត្រូវវាយគ្នាកម្ពុជាមិនមែនខ្វះអាវុធឬខ្វះកម្លាំងដើម្បីវាយគ្នាទេតែកម្ពុជាមិនចង់វាយគ្នាទេកម្ពុជាបញ្ជាក់ពីឆន្ទៈរបស់ខ្លួនខ្លួនមានកម្លាំងទប់ទល់ជាមួយនឹងយថាហេតុទាំងអស់ប៉ុន្តែខ្លួនមិនចង់វាយអ្នកណាទាំងអស់ត្រឹមតែមកការពារទឹកដីរបស់ខ្លួនទេហើយតំបន់ទាំង4នេះព្រំដែនជាង8គីឡូម៉ែត្រប៉ុន្តែតំបន់4នេះគឺតំបន់មុំ3ប្រាសាទតំបន់ធំប្រាសាទតំបន់តូចប្រាសាទតាកមីគឺមិនអាចរកការស្រុះស្រួលគ្នាបានទេទ្វេភាគី100ឆ្នាំទៀតឬ200ឆ្នាំទៀតក៏វាមិនចប់ដែរហើយនឹងវាជាងាយជាមូលហេតុនៃការផ្ទុះសង្គ្រាមរវាងជាតិសាសន៍ទាំងពីរប្រទេសទាំងពីរដូច្នេះហើយបានជាយើងជ្រើសរើសយកដំណោះស្រាយសន្តិភាពតាមរយៈនៃការចរចានិងតាមរយៈនៃការអនុវត្តច្បាប់ហើយខ្ញុំសង្ឃឹមថាប្រទេសលើពិភពលោកដែលកំពុងតែអនុវត្តនៅនយោបាយតាមគោរពច្បាប់អន្តរជាតិដោយជៀសវាងការមិនប្រើកម្លាំងឬគំរាមប្រើប្រាស់កម្លាំងនិងគ្រប់គ្រងដល់កម្ពុជាក្នុងការស្វែងរកដំណោះស្រាយដោយសន្តិវិធីដោយសន្តិភាពតាមរយៈការចរចាទ្វេភាគីនិងតាមរយៈនៃយន្តការតុលាការអ្នកណាក៏ដោយដែលគេចវេះពីតុលាការមានន័យថាខ្លួនមានពិរុទ្ធភាពនិយាយតាមត្រង់មួយបែបមួយបែបគឺមានតែចោលទេដែលវាខ្លាចតុលាការណាបើយើងមានភាពបរិសុទ្ធមិនត្រូវខ្លាចតុលាការទេមិនត្រូវខ្លាចតុលាការទេឧទាហរណ៍នៅក្នុងចំណោមបណ្ដាប្រទេសអាស៊ានល្អបំផុតហើយគឺម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីដឹកដៃគ្នាទៅតុលាការសិង្ហបុរីនិងម៉ាឡេស៊ីដឹកដៃគ្នាទៅតុលាការការដោះស្រាយបែបនេះគឺវាជាវិធីដោះស្រាយដែលធ្វើឲ្យរដ្ឋាភិបាលនៃប្រទេសមួយមួយជៀសផុតពីគំនាបរបស់មហាជនរដ្ឋាភិបាលមួយមួយមិនអាចទៅចង្អុលថាខ្ញុំដកថយខ្ញុំប្រគល់អានេះឲ្យអ្នកឯងមិនអាចទៅនិយាយចង់បានទេប៉ុន្តែបើតុលាការកាត់ក្តីមកគឺយើងទទួលការគោរពចំពោះសាលដីកាតុលាការនេះយើងបញ្យល់ប្រជាពលរដ្ឋរបស់យើងថាតុលាការគេបានរកឃើញនៅចំណុចវាបែបនេះ អញ្ចឹងយើងត្រូវតែលះបង់អាកន្លែងហ្នឹងទៅណាចឹងវិធីវាជាល្អបើវាយទឹកគ្នាតើសាច់ឈាមអស់ប្រមាណអញ្ចឹងខ្ញុំគិតថាបណ្ដាប្រទេសអំពាវនាវបណ្ដាប្រទេសដែលមិនចង់ឲ្យមានសង្គ្រាមហើយចង់ឲ្យរកដំណោះស្រាយដោយសន្តិវិធីគ្រប់គ្រងទៅដល់ដំណើរការដែលកម្ពុជានាំរឿងក្តីនេះទៅកាន់តុលាការអន្តរជាតិ6 800គីឡូម៉ែត្រជាងយើងយកតែចំណុច4ចំណុចទេយកទៅដោះស្រាយមិនមែនបានទៅគេថា4ចំណុចនេះយើងចាត់ទុកថាដីស្មើនឹង50គីឡូម៉ែត្រទៅចុះយើងថាប៉ុណ្្នឹងទៅចុះវាមិនដល់ផងប៉ុន្តែនៅសល់700ម៉ែត្រគីឡូម៉ែត្រជាងទៀតគឺយន្តការទ្វេភាគីយន្តការទ្វេភាគីនេះគឺជាការលើកឡើងការជូនព័ត៌មានហើយយើងមិនដកថយទេមិនដកថយទេហើយខ្ញុំសង្ឃឹមថាមានតែយន្តការនេះទេហើយយើងកុំខ្លាចប្រសិនបើយើងគឺមានភាពសុចរិតគ្រប់គ្រាន់មានភាពសុចរិតគ្រប់គ្រាន់យើងហ៊ានឡើងតុលាការយើងហ៊ានឡើងតុលាការអ្នកដែលមិនហ៊ានទៅឡើងលើតុលាការទេគឺជាអ្នកដែលខ្លាចហើយមានអាចកំបាំងនយោបាយមានអាចកំបាំងអ្វីនៅពីក្រោមនៅពីក្រោមហើយនេះគេកាន់តែបញ្យល់បានថាហេតុអីបានជាហ៊ុនសែនកាលពេលនៅធ្វើនាយករដ្ឋមន្ត្រីបញ្ជាទៅក្រសួងការបរទេសនិងទំនាក់និងបញ្ជាទៅតំណាងអចិន្ត្រៃយ៍នៅអង្គការសហប្រជាជាតិបោះឆ្នោតប្រឆាំងរុស្ស៊ីក្នុងការវាយលុកចូលអ៊ុយក្រែនយើងបានព្យាករដឹងទុកជាមុនទៅហើយហ៊ុនសែនអាចមើលធ្លុះសភាពការព្រោះស្ថានភាពវាបានកើតពិតប្រាកដរួចកើតពិតប្រាកដហើយវានឹងកើតជាបន្តបន្តទៀតដូច្នេះបានជាយើងត្រូវប្រកាន់យកអរិយាបថជាការអនុវត្តនយោបាយការបរទេសផ្អែកលើច្បាប់ដែលក្នុងនោះដោះស្រាយដោយសន្តិវិធីមិនប្រើប្រាស់កម្លាំងឬមិនគំរាមប្រើប្រាស់កម្លាំងប្រឆាំងនឹងរដ្ឋដទៃក្នុងចំនួនដោះស្រាយចំនួននេះហើយគឺជាសារហើយក៏សូមបញ្ជាក់អំពាវនាវចំពោះបងប្អូនក្រុមគ្រួសារនៅក្នុងប្រទេសដែលមានកូនចៅបងប្អូនសាច់ញាតិនៅក្នុងប្រទេសថៃជួយបង្កលក្ខណៈហៅត្រឡប់មកវិញរថយន្តស្អីៗមិនពិបាកទេក្នុងការដឹកជញ្ជូនហើយក្នុងរយៈអន្តរកាលនេះគឺរាជរដ្ឋាភិបាលគួរតែត្រូវខិតខំដើម្បីធ្វើម៉េចឲ្យបងប្អូននេះមានស្ថិរភាពជីវភាពព្រោះមកពីនោះមិនអាចស្ពាយអង្គមកបានទេដូច្នេះការផ្គត់ផ្គង់អង្គឲ្យជាព្រីអីមួយចំនួនទៅកាត់បងប្អូនអាចធ្វើទៅរួចអាចធ្វើទៅរួចមិនមែនធ្វើទៅមិនរួចទេណាធ្វើទៅមិនរួចទេយើងមិនយកតែខ្ញុំក៏សូមអំពាវនាវសូមកុំឲ្យពលរដ្ឋខ្មែរយើងមានចរិតជលនិយមដូចនៅទីក្រុងបាងកកណាដែលយកខ្មែរជាធ្វើជាសត្រូវដែលដឹកនាំដោយសិទ្ធិលំតគុលដែលកាលពីមុនក៏អញ្ចឹងហើយឥឡូវនេះនៅបន្តអញ្ចឹងសិទ្ធិលំតគុលលោកឯងស្គាល់ហ៊ុនសែនច្បាស់ពីមិនតន់ច្បាស់ពីមុនឥឡូវប្រហែលជាសូម្បីតែហ៊ុនសែនដកខ្លួនចេញពីនាយករដ្ឋមន្ត្រីប៉ុន្តែហ៊ុនសែនឈររឹងមាំនៅក្នុងអំណាចនៅកម្ពុជាសូមអ្នកឯងកុំភ័ន្តច្រឡំហ៊ុនសែនមិនតន់អស់អំណាចនៅឡើយទេណាហើយអ្នកឯងត្រូវស្គាល់គោរមងារដៃគូដែលព្រះមហាក្សត្រព្រះបព្វរាជាទាន អ្នកកុំចង់ប្រហើនជាមួយកម្ពុជាហើយមើលស្រាលចំពោះកម្ពុជាហ៊ុនសែនបានគ្រប់គ្រងប្រទេសនេះចូលរួមចំណែកគ្រប់គ្រងប្រទេសនេះថាអញ្ចឹងទៅចុះរយៈពេល47ឆ្នាំហើយអ្នកល្មមដឹងថាតើហ៊ុនសែនជានរណាពិតប្រាកដហើយចតុភ័ណ្ឌព្រំផាន់ដែលកន្លងទៅធ្លាប់មកជ្រកកោននៅកម្ពុជាទៅចូលដៃជាមួយសទ្ធិលឹមតកុលថ្នាក់ត្រមសម្ដីបន្តិចអាក្មួយអាប្អូនពីដើមណែឯងអាល់កុហមរត់មកជ្រកកោននៅទីនេះឥឡូវចាប់ផ្ដើមវាយប្រហារមកកម្ពុជាសូមថ្នាក់ត្រមសម្ដីបន្តិចណាស្គាល់សមត្ថភាពរបស់ហ៊ុនសែនច្បាស់ណែឯងស្របមកជ្រកកោននៅជាមួយខ្ញុំខ្ញុំឲ្យបាយណែឯងស៊ីខ្ញុំចិញ្ចឹមណែឯងប៉ុន្តែពេលនេះរឿងណែឯងស្នប់ស្អែកជឿនខ្ញុំមិនខ្វល់ទេប៉ុន្តែរឿងស្អីដែលណែឯងមកវាយប្រហារកម្ពុជាមកវាយប្រហារកម្ពុជាខ្ញុំគ្រាន់តែទូនមានណែឯងទេពេលមុនណែឯងធ្លាប់និយាយថាវាយវាយវាយចូលសៀមរាបហើយយកអង្គរវត្តហើយដោះដូរជាមួយប្រាសាទព្រះវិហារកម្ពុជាមិនមែនជាជែកសម្រាប់ងាយស្រួលទទួលទានទេណែឯងមើលកម្ពុជាខុសហើយផន់ច្រឡំផន់ច្រឡំកម្ពុជាចំណន់ដឹកនាំដោយប្របាទនរោត្តមសីហមុនីជាមហាក្រាបគ្រងឬកម្ពុជាចំណន់ដឹកនាំដោយហ៊ុនសែននិងកម្ពុជាពេលនេះដឹកនាំដោយហ៊ុនម៉ាណែតអមដោយអិសរាជជនទាំងរដ្ឋសភាទាំងព្រឹទ្ធសភាកម្លាំងប្រវត្តិនិងជាតិទាំងមូលរួមគ្នាដើម្បីប្រឈមមុខជាមួយសភាពការនេះយើងមិនចង់ឲ្យអាស៊ានឈឺក្បាលចំពោះយើងទេយើងមិនចង់និយាយទៅក្នុងបញ្ហានេះប៉ុន្តែនៅពេលដែលប្រជុំអាស៊ានខ្ញុំដឹងថានាយករដ្ឋមន្ត្រីកម្ពុជានឹងនិយាយហើយបើសិនជានឹងនិយាយហើយយើងនឹងនិយាយទៅកាន់បរទេសនានាបើសិនជាលើកទឹកចិត្តឲ្យអនុវត្តវាយគ្នាមិនចាំបាច់ទេប៉ុន្តែបើលើកទឹកចិត្តឲ្យដោះស្រាយដោយសន្តិវិធីតាមយន្តការទ្វេភាគីនិងយន្តការតាមផ្លូវច្បាប់នៅតុលាការអន្តរជាតិយើងស្វាគមន៍ហើយយើងសង្ឃឹមថាមិត្តភក្តិបរទេសនឹងទទួលយកនៅសំណូមពររបស់យើងព្រោះយើងមិនតែបានសុំទៅសុំអាវុធយុទ្ធភ័ណ្ឌយកមកវាយគ្រាទេយើងសុំឲ្យតែគ្រប់គ្រងដោះស្រាយដោយសន្តិវិធីតាមផ្លូវយន្តការទ្វេភាគីនិងផ្លូវតុលាការអន្តរជាតិតែប៉ុណ្ណោះតាមផ្លូវតុលាការអន្តរជាតិតែប៉ុណ្ណោះហើយយើងសូមសរសើរចំពោះគណៈកម្មការចម្រុះព្រំដែននៃប្រទេសទាំងពីរដែលបានចរចាទោះបីលទ្ធផលមិនតាន់បានតាន់រហ័សក៏ប៉ុន្តែយើងសង្ឃឹមថាយន្តការនេះនឹងបន្តការដោះស្រាយទៅលើព្រំដែនគោកតាមអនុសារណៈយោគយល់គ្នាឆ្នាំ2000ដែលក្នុងនោះមានការកំណត់នៃការប្រើប្រាស់ផែនទីត្រឹមត្រូវផែនទីឯកតោភាគីណាមួយមិនត្រូវបានទទួលស្គាល់នោះទេលុះត្រាតែផែនទីនោះវាស្របជាមួយផែនទីគោលដែលកំណត់ដោយកិច្ចព្រមព្រៀងបារាំងសៀមឆ្នាំ1907ហើយដែលតុលាការដែលផែនទីនោះត្រូវបានប្រើប្រាស់ជាហូរហែរហូតដល់តុលាការអន្តរជាតិឡាអេបានយកមកកាត់ក្តីនៅក្នុងឆ្នាំ1962 ដូច្នេះផែនទីណាខុសពីនឹងយើងអត់ទទួលស្គាល់ទេយើងអត់ទទួលស្គាល់ទេរឿងរ៉ាវប្រើផែនទីខុសគ្នានេះហើយគឺជារឿងរ៉ាវដែលនាំទៅដល់ចំនួនយើងប្រើផែនទីស្របច្បាប់តាមការទទួលស្គាល់ជាអន្តរជាតិហើយតាមរយៈនៃការនៃកិច្ចព្រមព្រៀងបារាំងសៀម1907នោះឯងប៉ុន្តែការប្រើផែនទីផ្សេងពីនេះគឺយើងមិនទទួលស្គាល់ទេសូមលោកនាយករដ្ឋមន្ត្រីអធិស្ឋានខ្ញុំនិយាយហាក់ដូចជាបំពេញការងារនាយករដ្ឋមន្ត្រីក៏ប៉ុន្តែខ្ញុំសង្ឃឹមថាបើទោះបីជាខ្ញុំមិនមែនជានាយករដ្ឋមន្ត្រីក៏ប៉ុន្តែខ្ញុំនៅតែមានសិទ្ធិដើម្បីនឹងនិយាយព្រោះខ្ញុំអត់និយាយឲ្យខុសពីជំហររបស់នាយករដ្ឋមន្ត្រីណាតែខ្ញុំចង់ជូនសារដើម្បីឲ្យនាយករដ្ឋមន្ត្រីជោគជ័យតែប៉ុណ្ណឹងទេតើគឹមថានាយករដ្ឋមន្ត្រីមិនប្រកាន់អរគុណឥឡូវនេះចូលដល់របៀបវិរៈព្រោះប្រការទី44ត្រូវបានបញ្ចប់បន្តទៅទៀតសូមស្នើលេខាធិការសម័យប្រជុំពិនិត្យនិងរាយការណ៍អំពីចំនួនវត្តមាន